្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរនិខមណាំងជំពូក16នៅក្នុងជំពូក16បាវចនាមានចំណងជើងថាពួកអ៊ីស្រាអែលរអ៊ូរទាំព្រោះខ្វះស្បៀងព្រះជាម្ចាស់ប្រទាននំម៉ាណានឹងសត្វគ្រួចខ្លឹមសារនៃនំម៉ាណាច្បាប់សម្រាប់ថ្ងៃឈប់សម្រាកកន្លងមកយើងបានសិក្សាមេរៀនផ្សេងផ្សេងអំពីបទពិសោធន៍របស់ពួកអ៊ីស្រាអែលក្រោយពីពេលដែលគេចាក់ចេញពីទឹកដីរបស់សាអេស៊ីបដោយគេបានឆ្លងសមុទ្រក្រហមធ្វើដំណើរឆ្ពោះទៅកាន់ភ្នំស៊ីណាយនៅក្នុងអំឡុងពេលដែលគេធ្វើដំណើរនោះក៏មានបទពិសោធន៍7យ៉ាងដែលយើងអាចយកមកអនុវត្តនៅក្នុងជីវិតយើងដែលជាគ្រីស្ទបរិសុទ្ធបទពិសោធន៍ទាំងនោះមានការទទួលនូវសេរីភាពការឆ្លងសមុទ្រក្រហមការច្រៀងចម្រៀងរបស់លោកម៉ូសេការធ្វើដំណើរអស់រយៈពេល3ថ្ងៃដោយគ្មានទឹកការធ្វើដំណើរមកដល់តំបន់ទឹកល្វីងនៅម៉ារ៉ានិងការធ្វើដំណើរមកដល់ភូមិអេលីមជាកន្លែងដែលមានក្បាលទឹកនិងលម៉ើ70ដើមភូមិអេលីមគឺជារូបភាពនៃជីវិតគ្រីស្ទបរិសុទ្ធដែលមានពោពេញទៅដោយផលផ្លែដែលព្រះជាម្ចាស់សន្យាថានឹងប្រទានមកជាបរិបូរដល់ជីវិតកូនរបស់ព្រះអង្គគ្រប់រូបឥឡូវនេះយើងមកដល់ទីរហោស្ថានមួយទៀតដែលហៅថាទីរហោស្ថានស៊ីននៅទីនោះព្រះជាម្ចាស់ប្រទានឲ្យសាអ៊ីស្រាអែលចាប់ផ្ដើមទទួលនៅនំម៉ាណាហើយនឹងសត្វគ្រួចសម្រាប់ធ្វើជាអាហាររបស់ខ្លួនឯនំម៉ាណានោះទៀតសោតគឺជារូបភាពនៃអង្គព្រះយេស៊ូវដែលជានំប៉័ងជីវិតដែលព្រះជាម្ចាស់ប្រទានមកដល់មនុស្សលោកពេលនេះយើងពិចារណាអំពីពួកអ៊ីស្រាអែលរអ៊ូរទាំព្រោះខ្វះស្បៀងអាហារព្រះគម្ពីរនិខមណាំងជំពូក16ខ1ដល់ខ3រួចគេចេញពីអេលីមធ្វើដំណើរទៅលុះដល់ថ្ងៃទី15ខែទី2តាំងពីចេញពីស្រុកអេស៊ីបមកនោះពួកជំនុំនៃពួកកូនចៅអ៊ីស្រាអែលទាំងអស់គ្នាក៏ទៅដល់ទីរហោស្ថានស៊ីនជាទីដែលនៅជាកណ្ដាលអេលីមហើយនឹងស៊ីណាយហើយពួកជំនុំកូនចៅអ៊ីស្រាអែលទាំងអស់ក៏ត្អូញត្អែរនឹងម៉ូសេហើយនឹងអេរ៉ុននៅទីរហោស្ថាននោះគេនិយាយនឹងលោកថាស៊ូឲ្យយើងបានស្លាប់ដោយព្រះហស្ថនៃព្រះយេហូវ៉ានៅស្រុកអេស៊ីបក្នុងកាលដែលយើងអង្គុយនៅជិតឆ្នាំងសម្លហើយបានទទួលទានបាយឲ្យឆ្អែតនោះជាជាងត្បិតដែលអ្នកបាននាំយើងមកក្នុងទីរហោស្ថាននេះនោះគឺដើម្បីតែសម្លាប់ពួកជំនុំនេះទាំងអស់ដោយអត់ឃ្លានទេបារម្ភមកដល់ពេលនេះពួកកូនចៅអ៊ីស្រាអែលគេបានចាក់ចេញពីស្រុកអេស៊ីបចំនួន2ខែកន្លះមកហើយនៅពេលដែលគេមកដល់សមុទ្រក្រហមពួកសាអ៊ីស្រាអែលបានត្អូញត្អែរម្ដងរួចទៅហើយក្រោយពេលដែលគេឆ្លងកាត់សមុទ្រក្រហមគេនាំគ្នាច្រៀងចម្រៀងរបស់លោកម៉ូសេគឺជាចម្រៀងនៃសេរីភាពមិនយូរប៉ុន្មានក្រោយពីគេច្រៀងចម្រៀងសេរីភាពដល់កក្រឹកកក្រែងរួចហើយគេក៏ចាប់ផ្ដើមរអ៊ូរទាំដាក់លោកម៉ូសេរួចក៏នាំគ្នាច្រៀងចម្រៀងបាត់មេឃខ្មៅងងឹតទៅវិញយើងអាចហៅឈ្មោះកូនចៅអ៊ីស្រាអែលថាជាពួកក្រុមមួម៉ៅសាសនេះចង់មានសេរីភាពរួចពីភាពជាខ្ញុំកំដររបស់ប្រទេសអេស៊ីបប៉ុន្តែបន្ទាប់ពីមានសេរីភាពដោយធ្វើដំណើរកាត់ទីរហោស្ថានខ្វះទឹកខ្វះអាហារគេក៏ចាប់ផ្ដើមត្អូញត្អែរមិនចេះចប់សាសអ៊ីស្រាអែលនឹកឃើញអំពីរសជាតិសាច់ឈាមដែលគេបានទទួលទានយ៉ាងឆ្ងាញ់ក្រោមនឹមទេសកម្មទៅវិញសប្តាហ៍នេះក៏មានគ្រីស្ទបរិស័ទខ្លះដែលបានរួចពីទេសកម្មរបស់អំពើបាបប៉ុន្តែសម្រេចចិត្តវិលត្រឡប់ទៅស៊ីកំអួតចាស់របស់ខ្លួនវិញរីឯគ្រីស្ទបរិស័ទជាច្រើនទៀតក៏កំពុងតែតស៊ូជាមួយនឹងសេចក្តីល្បួងគ្រប់បែបយ៉ាងដើម្បីរើបំរះខ្លួនចេញពីទេសកម្មនៃអំពើបាបនៅពេលនេះយើងពិចារណាអំពីព្រះជាម្ចាស់ប្រទាននំម៉ាណានឹងសត្វគ្រួចព្រះជាម្ចាស់មិនដែលអនុញ្ញាតឲ្យរាជរបស់ព្រះអង្គឃ្លានរហូតទៅដល់ដាច់ពោះស្លាប់នោះទេទ្រង់គ្រាន់តែមានផែនការខ្លះៗដើម្បីឲ្យរាជទ្រង់ត្រូវតែឆ្លងកាត់ទីរហោស្ថានជាចាំបាច់ប៉ុន្តែទោះបីជារាជទ្រង់ត្រូវរងទុក្ខយ៉ាងនោះក៏ដោយក៏ព្រះសន្យាថាព្រះអង្គនឹងផ្គត់ផ្គង់ដល់រាជរបស់ព្រះអង្គតាមពេលវេលា
និងមធ្យោបាយរបស់ទ្រង់ដោយផ្ទាល់ព្រះគម្ពីរនិខមណង្គជំពូក16ខ4ដល់ខ7បន្ទាប់នោះមកព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេថាមើលអញនឹងបង្អុលភ្លៀងជានំប៉័ងពីលើមេឃមកឲ្យឯងរាល់គ្នាត្រូវឲ្យបណ្ដាជនចេញទៅរើសឲ្យលមមតែមួយថ្ងៃរាល់ថ្ងៃដើម្បីឲ្យអញបានលបងលោគេមើលតើគេនឹងដើរតាមច្បាប់របស់អញឬទេដល់ថ្ងៃទី6នោះត្រូវឲ្យគេរើសលើសជាងធម្មតាមួយជា2យកទៅរៀបចំទុកម៉ូសេនិងអេរ៉ុនក៏ប្រកាសប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលទាំងអស់គ្នាថានៅល្ងាចនេះអ្នករាល់គ្នានឹងដឹងថាគឺជាព្រះយេហូវ៉ាហើយដែលបាននាំអ្នករាល់គ្នាចេញពីស្រុកអេស៊ីបមកហើយដល់ព្រឹកឡើងនោះអ្នករាល់គ្នានឹងឃើញសិរីល្អរបស់ទ្រង់ត្បិតទ្រង់បានលើសេចក្តីដែលអ្នករាល់គ្នាត្អូញត្អែនឹងទ្រង់ហើយឯយើងតើយើងជាអ្វីដែលអ្នករាល់គ្នាត្អូញត្អែនឹងយើងដូច្នេះលោកម៉ូសេហើយនិងលោកអរ៉ុនបានសួរដល់ពួកបណ្ដាជនដែលជាសាសអ៊ីស្រាអែលថាហេតុអ្វីបានជាអ្នករាល់គ្នាត្អូញត្អែដាក់ខ្ញុំយើងក៏ជាមនុស្សដូចអ្នករាល់គ្នាដែរយើងទាំងពីរមិនអាចរកម្ហូបអាហារមកឲ្យអ្នករាល់គ្នាបានទេព្រះជាម្ចាស់ឮពាក្យត្អូញត្អែរបស់អ្នករាល់គ្នាហើយដូច្នេះចាំមើលសេរីល្អរបស់ព្រះនឹងមកជួបអ្នករាល់គ្នាទៅរាល់វេលាដែលសាសអ៊ីស្រាអែលត្អូញត្អែពីសេរីល្អរបស់ព្រះជាម្ចាស់គឺទ្រង់បានលេចឲ្យគេឃើញចំណុចនេះហើយបានបញ្ជាក់ប្រាប់យើងថាព្រះជាម្ចាស់ពុំសពប្រហារតីជាមួយនឹងមនុស្សដែលតែងតែមួម៉ៅមនុស្សដែលចេះតែត្អូញត្អែរាល់តែពេលរាល់តែវេលាឬក៏មនុស្សដែលចេះតែអង្គុយមើលកំហុសរបស់គ្រីស្ទបរិស័ទដតីទៀតសប្តាហ៍ថ្ងៃនេះក្រុមជំនុំមួយចំនួនមានពោពេញទៅដោយគ្រីស្ទបរិស័ទដែលចេះតែត្អូញត្អែបើលោកអ្នកនៅក្នុងក្រុមជំនុំណាមួយហើយលោកអ្នកចាំតែរកកំហុសរបស់អ្នកដតីនោះលោកអ្នកចេះតែមួម៉ៅចំពោះអ្នកដឹកនាំយើងក៏សូមទទូចឲ្យលោកអ្នកចេញពីព្រះវិហារមួយនោះទៅរកព្រះវិហារណាមួយទៀតដែលលោកអ្នកពេញចិត្តដល់ខ្លួនឯងទៅព្រះគម្ពីរនិខមណង្គជំពូក16ខ8ម៉ូសេក៏ប្រាប់ថាល្ងាចនេះព្រះយេហូវ៉ាទ្រង់នឹងប្រទានសាច់ឲ្យអ្នករាល់គ្នាបរិភោគហើយដល់ព្រឹកឡើងនឹងប្រទាននំប៉័ងឲ្យចំអែតត្បិតទ្រង់បានលឺពាក្យដំអូនដែលអ្នករាល់គ្នាត្អូញត្អែនឹងទ្រង់ហើយឯយើងតើយើងជាអ្វីដែលអ្នករាល់គ្នាត្អូញត្អែដូច្នេះនោះមិនមែនត្អូញត្អែទាស់នឹងយើងទេគឺនឹងព្រះយេហូវ៉ាវិញលោកអ្នកត្រូវតែប្រយ័ត្នប្រយែងខ្លួនផងនៅពេលដែលលោកអ្នកបងប្អូនតាំងចិត្តរឹងទទឹងមួម៉ៅទាស់នឹងក្រុមជំនុំរបស់ព្រះតើលោកអ្នកកំពុងតែមួម៉ៅជាមួយនឹងគ្រូគង្វាលដែលសារតែគាត់មិនបានជម្រាបសួរដល់អស់លោកអ្នកនៅថ្ងៃអាទិត្យកន្លងទៅឬមួយក៏ដោយព្រោះគាត់ពុំបានទៅសួរសុខទុក្ខដល់អស់លោកអ្នកនាពេលថ្មីថ្មីកន្លងទៅនេះតើលោកអ្នកកំពុងតែរអ៊ូរទាំទាស់នឹងគាត់ដែរឬក៏អត់តើលោកអ្នកត្អូញត្អែទាស់នឹងគ្រូគង្វាលដែលសារតែគាត់បង្ហាត់បង្រៀនព្រះបន្ទូលត្រូវមកលើអស់លោកអ្នកឯងយើងក៏ចង់ជម្រាបដល់អស់លោកអ្នកបងប្អូនថាជួនកាលគ្រូអធិប្បាយក៏ចេះត្អូញត្អែដែរដូច្នេះសូមយើងទាំងអស់គ្នាប្រយ័ត្នប្រយែងត្បិតការត្អូញត្អែរបស់យើងមិនមែនត្អូញត្អែចំពោះមនុស្សទេគឺយើងត្អូញត្អែទាស់នឹងព្រះដ៏ខ្ពស់វិញព្រះជាម្ចាស់ទ្រង់ពិតជាពុំសពព្រះហឫទ័យឲ្យមានការត្អូញត្អែនៅក្នុងជីវិតរបស់យើងឡើយព្រះគម្ពីរនិខមណង្គជំពូក16ខ9ដល់ខ13រួចម៉ូសេលោកប្រាប់អេរ៉ុនឲ្យបង្គាប់ដល់ពួកជំនុំនៃកូនចៅអ៊ីស្រាអែលទាំងអស់គ្នាថាចូលអ្នករាល់គ្នាចូលមកនៅចំពោះព្រះយេហូវ៉ាត្បិតទ្រង់បានលើសេចក្តីដំអូនរបស់អ្នករាល់គ្នាហើយកាលអេរ៉ុនកំពុងតែនិយាយនឹងពួកជំនុំកូនចៅអ៊ីស្រាអែលទាំងអស់នោះគេងាកបែរទៅឯទីរហោស្ថានឃើញសិរីល្អនៃព្រះយេហូវ៉ាលេចមកក្នុងពពកព្រះយេហូវ៉ាទ្រង់មានបន្ទូលទៅម៉ូសេថាអញបានលើសេចក្តីត្អូញត្អែរបស់ពួកកូនចៅអ៊ីស្រាអែលហើយដូច្នេះចូលប្រាប់គេថានៅល្ងាចនេះឯងរាល់គ្នានឹងបានបរិភោគសាច់លុះដល់ព្រឹកឡើងនោះនឹងចំអែតដោយនំប៉័ងដើម្បីឲ្យឯងរាល់គ្នាបានដឹងថាអញនេះជាយេហូវ៉ាជាព្រះនៃឯងរាល់គ្នាពិតលុះដល់វេលាល្ងាចនោះក៏មានសត្វគ្រួចហើរមកក្របនៅលើទីដំឡើងត្រសាលហើយដល់ព្រឹកឡើងក៏មានទឹកសន្សើមនៅជុំវិញព្រះជាម្ចាស់ប្រទាននំម៉ាណាឲ្យសាសអ៊ីស្រាអែលយកមកធ្វើជាបាយព្រមទាំងសัตว์គ្រួចមកធ្វើជាម្ហូបអស់លោកអ្នកបងប្អូនហើយមាននំម៉ាណាក្តៅក្តៅព្រមទាំងសัตว์គ្រួចប្រឡាក់អំបិលអាំងស្រក់ខ្លាញ់ពិតជាឈ្ងុយឆ្ងាញ់ណាស់អត់យូរហើយឥឡូវនេះសាសអ៊ីស្រាអែលបរិភោគយ៉ាងខ្មុបខ្មុបតែម្ដងនៅពេលនេះយើងពិចារណាអំពីខ្លឹមសារនៃនំម៉ាណានៅក្នុងអំឡុងពេលដែលសាសអ៊ីស្រាអែលដើរកាត់ទីរហោស្ថានចំនួន40ឆ្នាំសាសនេះទទួលទានតែនំម៉ាណារៀងរាល់ពេលបាយប្រចាំថ្ងៃប
្រះគម្ពីរនិខមណ្ណជំពូក16ខ14ដល់ខ16កាលទឹកសន្សើមស្ងួតទៅហើយនោះឃើញនៅពេញទាំងទីរហោស្ថានសឹងដ៏មានក្របល្អិតល្អិតដែលមើលទៅបែបដូចទឹកសន្សើមកកឡើងសស្គុះនៅលើដីកាលពួកកូនចៅអ៊ីស្រាអែលបានឃើញនោះគេនិយាយគ្នាថានេះជាអ្វីណោត្បិតគេមិនស្គាល់ជាអ្វីទេរួចម៉ូសេប្រាប់ថានេះគឺជានំប៉័ងដែលព្រះយេហូវ៉ាទ្រង់ប្រទានមកអ្នករាល់គ្នាទុកជាអាហារហើយនេះហើយជាសេចក្តីដែលព្រះយេហូវ៉ាបានបង្គាប់មកគឺឲ្យអ្នករាល់គ្នារើសយកលមុំតែនឹងបរិភោគឆ្អែតគ្រប់គ្នាចុះគឺជាមួយខ្ញឹងម្នាក់តាមចំនួនពួកអ្នករាល់គ្នាគ្រប់គ្នាត្រូវយកឲ្យលមុំដល់ពួកអ្នកដែលនៅត្រសាលរបស់ខ្លួនពួកកូនចៅអ៊ីស្រាអែលត្រូវតែប្រមូលនំម៉ាណាឲ្យគ្រប់តែមាត់របស់គ្រួសាររបស់ខ្លួននៅក្នុងមួយថ្ងៃមួយថ្ងៃតែប៉ុណ្ណោះព្រះគម្ពីរនិខមណ្ណជំពូក16ខ17និងខ18ពួកអ៊ីស្រាអែលក៏ធ្វើដូច្នោះខ្លះរើសបានច្រើនខ្លះបានតិចតែកាលគេយកខ្ញឹងមកវាល់នោះអ្នកដែលរើសបានច្រើនក៏គ្មានលើសទេហើយអ្នកណាដែលរើសបានតិចក៏មិនខ្វះដែរគ្រប់គ្នាមានលមុំតែបរិភោគឆ្អែតប៉ុណ្ណោះជនដែលលមោបស៊ីក៏មិនត្រូវទៅប្រមូលឲ្យលើសពីចំណោះក្រពះរបស់ខ្លួនដែរនៅខខាងលើបានប្រាប់ព្រះគម្ពីរនិខមណ្ណជំពូក16ខ19ដល់ខ21រួចម៉ូសេប្រាប់ថាកុំឲ្យអ្នកណាទុកឲ្យសល់ដល់ព្រឹកឡើយតែគេមិនបានស្ដាប់តាមទេក៏មានអ្នកខ្លះបានទុកនំនោះដល់ព្រឹកនោះក៏កើតមានដង្កូវមានក្លិនស្អុយម៉ូសេក៏ខឹងនឹងគេក៏តែងតែរើសរាល់តែព្រឹកឲ្យលមុំបរិភោគឆ្អែតគ្រប់គ្រប់គ្នាលុះដល់ថ្ងៃក្តៅនំនោះក៏រលាយទៅមនុស្សម្នាគ្រប់រូបត្រូវតែទៅប្រមូលនំម៉ាណារៀងរាល់ពេលព្រឹកបុគ្គលរាល់រូបត្រូវទៅប្រមូលនំនោះដែរផ្ទាល់ការប្រមូលនំម៉ាណាគឺជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ម្នាក់នំម៉ាណាគឺជារូបភាពនៃព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់ជានំប៉័ងជីវិតគម្ពីរយ៉ូហានជំពូក6ខ32ដល់ខ35បានចែងថាឯព្រះយេស៊ូវទ្រង់មានបន្ទូលតបថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាមិនមែនលោកម៉ូសេដែលឲ្យនំប៉័ងពីស្ថានសួគ៌នោះមកអ្នករាល់គ្នាទេតែឯនំប៉័ងដ៏ពិតដែលមកពីស្ថានសួគ៌នោះគឺព្រះវរបិតាខ្ញុំដែលប្រទានមកអ្នករាល់គ្នាវិញត្បិតនំប៉័ងរបស់ព្រះគឺជាព្រះអង្គដែលយាងចុះពីស្ថានសួគ៌មកព្រមទាំងប្រទានឲ្យមនុស្សលោកបានជីវិតផងដូច្នេះគេទូលទ្រង់ថាលោកម្ចាស់អើយសូមឲ្យនំប៉័ងនោះមកយើងខ្ញុំជានិច្ចព្រះយេស៊ូវមានបន្ទូលថាខ្ញុំជានំប៉័ងជីវិតអ្នកណាដែលមកឯខ្ញុំនោះនឹងមិនឃ្លានទៀតឡើយហើយអ្នកណាដែលជឿដល់ខ្ញុំក៏មិនត្រូវស្រេកដែរព្រះគម្ពីរយ៉ូហានជំពូក6ខ32ដល់ខ35ព្រះគម្ពីរនិខមណ្ណជំពូក16ខ22ដល់ខ24លុះដល់ថ្ងៃទី6គេក៏រើសនំនោះបានចំនួន2ភាគគឺ2ខ្ញឹងគ្រប់គ្នារួចអស់ទាំងមេលើពួកជំនុំក៏មកប្តឹងដល់ម៉ូសេតែលោកឆ្លើយថានោះគឺជាសេចក្តីដែលព្រះយេហូវ៉ាទ្រង់បង្គាប់មកទេត្បិតថ្ងៃស្អែកជាថ្ងៃសម្រាកគឺជាថ្ងៃឈប់សម្រាកបរិសុទ្ធថ្វាយព្រះយេហូវ៉ាអាហារណាដែលត្រូវដុតនោះឲ្យដុតចោះហើយអាហារណាដែលត្រូវស្ងោរក៏ឲ្យស្ងោរទៅឯអាហារដែលសល់នោះត្រូវទុកដល់ព្រឹកឡើងសម្រាប់អ្នករាល់គ្នាគេក៏ទុកដល់ព្រឹកតាមបង្គាប់ម៉ូសេតែនំនោះឥតមានធំក្លិនស្អុយអ្វីទេដង្កូវក៏មិនបានកើតដែរព្រះជាម្ចាស់ប្រទានអាហារដល់រាសទ្រង់រៀងរាល់ថ្ងៃប៉ុន្តែមុនថ្ងៃឈប់សម្រាកសាសអ៊ីស្រាអែលត្រូវប្រមូលនំម៉ាណាឲ្យបានគ្រប់គ្រាន់សម្រាប់អាហារ2ថ្ងៃនំម៉ាណាគឺជារូបភាពនៃព្រះគ្រីស្ទដែលទ្រង់ជានំប៉័ងជីវិតគឺជានំដែលព្រះបានប្រទានមកពីស្ថានសួគ៌ដើម្បីឲ្យមនុស្សគ្រប់រូបរស់រៀនមានជីវិតព្រះយេស៊ូវទ្រង់ជានំប៉័ងជីវិតជានំប៉័ងដ៏ពិតព្រះអង្គគឺជាព្រះដែលប្រទានឲ្យយើងមានជីវិតឯជីវិតនោះទៀតសោតក៏ស្ថិតស្ថេរនៅអកាលជានិច្ចផងដែរកាន់គម្ពីរចោទយកថាជំពូក8ខ4បានឲ្យយើងដឹងថាអ៊ីស្រាអែលដើរកាត់ទីរហោស្ថានចំនួន40ឆ្នាំតែជើងរបស់គេមិនពងឬក៏រលាកឡើយមនុស្សយើងបានទទួលទានអាហារមិនគ្រប់គ្រាន់ច្រើនតែកើតរោគហើមជាពិសេសគឺហើមជើងមុនគេប៉ុន្តែគម្ពីរបានចែងថាសាសអ៊ីស្រាអែលទទួលទាននំម៉ាណាដែលមានជីវជាតិគ្រប់គ្រាន់ដើម្បីការពារជើងរបស់ពួកគេមិនឲ្យហើមក្នុងគ្រាដែលគេធ្វើដំណើរកាត់ទីរហោស្ថាននំម៉ាណាមានជីវជាតិគ្រប់គ្រាន់ដើម្បីបំពេញនូវសេចក្តីត្រូវការរបស់រូបកាយមនុស្សលោក
ពេលនេះយើងពិចារណាអំពីច្បាប់សម្រាប់ថ្ងៃឈប់សម្រាកព្រះគម្ពីរនិខមណង្គជំពូក16ខ25និងខ26រួចម៉ូសេប្រាប់ថាត្រូវបរិភោគសំណល់នោះនៅថ្ងៃនេះត្បិតជាថ្ងៃឈប់សម្រាកថ្វាយព្រះយេហូវ៉ាថ្ងៃនេះអ្នករាល់គ្នានឹងរកនៅឯវាលទៀតគ្មានទេអ្នករាល់គ្នានឹងរើសនំនេះបានតែក្នុងរវាង6ថ្ងៃលុះដល់ថ្ងៃទី7នោះគ្មានទេព្រោះជាថ្ងៃឈប់សម្រាកយើងឃើញថាព្រះបានប្រទានឲ្យសាអ៊ីស្រាអែលគោរពថ្ងៃឈប់សម្រាកមុនដែលទ្រង់ប្រទានឲ្យមានក្រឹត្យវិន័យទាំងឡាយទាំងពួងមកព្រះគម្ពីរនិខមណង្គជំពូក16ខ31ពួកវងអ៊ីស្រាអែលក៏ហៅនំនោះថាម៉ាណានំនោះមើលទៅមានសន្តានដូចជាគ្រាប់ល្ងសម្បុរសហើយមានរសជាតិដូចនំដែលធ្វើពីទឹកឃ្មុំតើនំម៉ាណាមានលក្ខណៈដូចជាអ្វីយើងពិបាករកអ្វីមកពន្យល់ឲ្យដូចណាស់នំម៉ាណាគឺជាម្ហូបម្យ៉ាងដែលឆ្ងាញ់ទាំងរសជាតិទាំងជីវជាតិដែលសាអ៊ីស្រាអែលគ្រប់រូបត្រូវការនំម៉ាណាមានរសជាតិដូចម្ហូបអ្វីមួយដែលអ្នកបរិភោគចង់ទទួលទានអញ្ចឹងនំម៉ាណាគឺជាម្ហូបដែលមានគ្រប់រសជាតិសម្រាប់បំពេញនៅសេចក្តីស្រេកឃ្លានដល់បុគ្គលរាល់រូបប៉ុន្តែពួកកូនកាត់នៅក្នុងចំណោមសាអ៊ីស្រាអែលអត់ចូលចិត្តរសជាតិនេះទេគេបែរជានាំពួកអ៊ីស្រាអែលត្អូញត្អែទៅវិញព្រះគម្ពីរជនកណនីជំពូក11ខ4និងខ5បំភ្លឺឲ្យយើងស្គាល់អំពីនំម៉ាណាឲ្យបានរឹតតែច្បាស់ឡើងដោយគម្ពីរនេះបានចែងថារីឯពួកសាសដតីដែលនៅលាយឡំជាមួយនឹងពួកកូនចៅអ៊ីស្រាអែលគេក៏នឹកចង់បានម្ហូបជាខ្លាំងពុនពេកហើយពួកកូនចៅអ៊ីស្រាអែលក៏យំម្ដងទៀតតាមគេដែរដោយពាក្យថាតើអ្នកណានឹងឲ្យសាច់មកយើងបរិភោគយើងនឹករលឹកពីត្រីដែលយើងបានបរិភោគនៅស្រុកអេស៊ីបជាឥតថ្លៃហើយពីត្រសក់ឪឡឹកខ្ទឹមខ្យល់ខ្ទឹមសម្លនិងខ្ទឹមសផងពួកសាដតីមានចិត្តនឹកឃើញរសជាតិបន្លែនិងត្រីដែលមាននៅស្រុកអេស៊ីបកំពុងតែគេដើរឆ្លងកាត់ទីរហោស្ថានបន្លែដែលមានរៀបរាប់ខាងលើក៏មានផ្លែលើដីខ្លះជាមើមផ្លែឈើនិងមើមឈើទាំងនោះគ្រាន់តែជាគ្រឿងទេសតែប៉ុណ្ណោះប៉ុន្តែទោះបីជារសជាតិម្ហូបទាំងនោះមិនចាំបាច់ក៏ដោយក៏សាសដតីនៅតែអាឡ័យដល់វត្ថុទាំងនោះថែមទាំងនាំសាសអ៊ីស្រាអែលឲ្យចេះត្អូញត្អែដែរគម្ពីរជនកណនីជំពូក11ខ6ចែងបន្តទៀតថាតែឥឡូវនេះយើងរីងស្លាប់ហើយត្បិតគ្មានអ្វីសោះមានតែនំម៉ាណាដែលនៅចំពោះភ្នែកយើងនេះប៉ុណ្ណោះពួកសាសដតីគេក៏ត្អូញត្អែថាគេអត់មានអ្វីបរិភោគសោះមានតែនំម៉ាណានំម៉ាណារៀងរាល់ថ្ងៃជំពូកដដែលនេះខ7បានចែងទៀតថារីឯនំម៉ាណានោះមានភាពដូចជាគ្រាប់ល្ងមានសម្បុរដូចជាកែវមកដាបើយើងសង្កេតមើលអំពីសន្តាននិងរសជាតិនៃនំម៉ាណាដែលព្រះបានប្រទានមកឲ្យមនុស្សលោកនំម៉ាណាមិនមែនមានរសជាតិដដែលដដែលនោះទេប៉ុន្តែគឺជាពួកសាសដតីទេដែលគេមិនចូលចិត្តរសជាតិឆ្ងាញ់ពិសាបែបនេះឡើយគម្ពីរជនកណនីដដែលនៅក្នុងជំពូក11ខ8បន្តចែងទៀតថាពួកបណ្ដាជនក៏ចេញទៅរើសយកមកកិននិងត្បាល់កិនឬបុកក្នុងត្បាល់បុករួចចំអិនក្នុងឆ្នាំងធ្វើជានំក៏មានរសជាតិដូចជារសជាតិនៃប្រេងថ្មីនំម៉ាណាអាចយកទៅធ្វើម្ហូបបានជាច្រើនមុខច្រើនបែបច្រើនយ៉ាងគេអាចយកនំនេះទៅកិនរួចហើយយកមកច្របាច់រួចហើយគេដាក់ចៀនប្រេងនៅក្នុងខ្ទះឬមួយក៏យកមកធ្វើជាបង្អែមក៏បានបើនំម៉ាណាអាចរកបាននៅក្នុងពេលបច្ចុប្បន្ននេះប្រហែលជាមានសិភៅវិជាមេផ្ទះដែលគេបោះពុំដែលមានចំណងជើងថាវិធីធ្វើម្ហូប1100មុខដែលនិពន្ធដោយលោកម៉ូសេប៉ុន្តែទោះបីជានំម៉ាណាមានរសជាតិគ្រប់សន្តានបែបយ៉ាងណាក៏ដោយក៏ពួកកូនចៅអ៊ីស្រាអែលមើលងាយម្ហូបដែលព្រះជាម្ចាស់ទ្រង់ទម្លាក់មកពីស្ថានសួគ៌គេត្អូញត្អែមិនចង់ទទួលទានម្ហូបនោះទេកូនចៅអ៊ីស្រាអែលធុញទ្រាន់ជាមួយនឹងនំម៉ាណាខ្លាំងណាស់គេនាំគ្នានឹកដល់រសជាតិសាច់ឈាមខ្ញុំកញ្ចះគេនៅឯប្រទេសអេស៊ីបឯណោះមិនតែប៉ុណ្ណោះគេនាំគ្នាចង់ត្រឡប់ទៅកាន់ទឹកដីដែលគេរស់នៅក្នុងភាពជាខ្ញុំកញ្ចះដាច់ថ្លៃទៅវិញសេចក្តីដដែលដែលសាសអ៊ីស្រាអែលកំពុងតែឆ្លងនេះជាសេចក្តីដែលគ្រីស្ទបរិស័ទខ្លះសប្តាហ៍ថ្ងៃនេះកំពុងតែប្រព្រឹត្តដែរគ្រីស្ទបរិស័ទមួយចំនួនបានទទួលសេរីភាពរួចពីភាពជាខ្ញុំកញ្ចះនៃអំពើបាបម្ដងម្កាលពួកគាត់ដែលមានសេរីភាពស្រែកឃ្លៀងខ្ទឹមសខ្ទឹមខ្យល់ខ្ទឹមសម្លត្រសក់អលឹកនិងត្រីដែលសាច់ឈាមរបស់គាត់ធ្លាប់ភ្លក់កាលពីគាត់ស្ថិតនៅក្រោមភាពជាខ្ញុំកញ្ចះដាច់ថ្លៃនៃអំពើបាបនៅឡើយគ្រីស្ទបរិស័ទទាំងនោះ
ត្រូវតែបំបែកជីវិតរបស់ខ្លួនចេញពីអំពើបាបចាស់ដែលខ្លួនគាត់ធ្លាប់ប្រព្រឹត្តកាលពីមុនជឿព្រះយេស៊ូវអស់លោកអ្នកបងប្អូនហើយលោកអ្នកមិនអាចរស់នៅតាមខ្នាតរង្វាស់របស់មនុស្សក្នុងលោកីយ៍កំពុងដែលលោកអ្នកបម្រើព្រះជាម្ចាស់រួចមានសេចក្តីសុខនៅក្នុងចិត្តជាមួយនឹងព្រះអង្គនោះទេលោកអ្នកត្រូវតែកាត់ទម្លាប់ដែលស្ថិតនៅក្រោមអំណាចនៃអំពើបាបឲ្យដាច់ចេញពីជីវិតទៅយើងត្រូវតែចិញ្ចឹមជីវិតរបស់យើងដោយសារនំអាណាពិតគឺជានំអាណាដែលមកពីស្ថានសួគ៌ឯនំអាណានោះទៀតសោតគឺជាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទព្រះគម្ពីរនិខមណាំងជំពូក16ខ32និងខ33ម៉ូសេក៏ប្រាប់ថានេះជាសេចក្តីដែលព្រះយេហូវ៉ាទ្រង់បង្គាប់មកគឺឲ្យយកនំនេះដាក់ពេញមួយខ្ញឹងទុកសម្រាប់កូនចៅឯងរាល់គ្នាតទៅមុខដើម្បីឲ្យគេបានឃើញនំដែលអញបានឲ្យឯងបរិភោគនៅទីរហោស្ថានក្នុងកាលដែលអញបាននាំឯងចេញពីស្រុកអេស៊ីបមកផងនោះម៉ូសេក៏ប្រាប់ទៅអារ៉ុនថាចូលយកផើងមួយមកដាក់នំម៉ាណាមួយខ្ញឹងរួចយកទៅដាក់នៅចំពោះព្រះយេហូវ៉ាទៅដើម្បីទុកដរាបដល់អស់ទាំងដំណរនៃអ្នករាល់គ្នាតទៅនៅត្រង់នេះគឺគេត្រូវយកនំម៉ាណាមួយខ្ញឹងដាក់នៅចំពោះព្រះយេហូវ៉ាជានិច្ចកាលយើងនឹងសិក្សាពីសេចក្តីនេះយ៉ាងលម្អិតនៅពេលដែលយើងសិក្សាកាន់ព្រះគម្ពីរនិខមណាំងជិតដល់ចុងបញ្ចប់នៅក្នុងរោងឧបោសថមានវត្ថុ3យ៉ាងដែលត្រូវតម្កល់នៅទីនោះជាប្រចាំទី1គឺដំបងរបស់លោកអេរ៉ុនដែលបែកចេញជាសញ្ញាទី2គឺនំអាណាមួយខ្ញឹងនិងទី3គឺក្រឹត្យវិន័យ10ប្រការឬអាចហៅថាទសក្រឹត្យវិន័យទសក្រឹត្យវិន័យគឺជាវិន័យគ្រប់លក្ខដែលមិនមានបុគ្គលណាម្នាក់អាចធ្វើបានឲ្យដូចឡើយវិន័យនេះមានតែព្រះយេស៊ូវម្ចាស់អង្គគត់ដែលអាចកាន់តាមបានទ្រង់ជាព្រះបានជាទ្រង់អាចធ្វើបានមនុស្សមិនអាចធ្វើដូចជាព្រះបានទេប៉ុន្តែព្រះយេស៊ូវបំពេញក្រឹត្យវិន័យ10ប្រការសម្រាប់អស់លោកអ្នកបងប្អូនហើយនឹងរូបខ្ញុំនំម៉ាណាសម្ដែងពីសេចក្តីសុគតរបស់ព្រះយេស៊ូវគ្រីស្ទជំនួសអំពើបាបរបស់យើងព្រះអង្គប្រទាននូវអាហារខាងព្រលឹងវិញ្ញាណមកដល់មនុស្សគ្រប់រូបដំបងរបស់លោកអេរ៉ុនដែលបែកចេញសញ្ញានោះគឺជារូបភាពនៃសេចក្តីរស់ឡើងវិញរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទគេត្រូវយកដំបងដែលបែកជាសញ្ញាទៅគ្របនៅពីលើទីសណ្ដោះប្រោសនៅពីលើទីសណ្ដោះប្រោសនោះគឺសម្ដេចសង្ឃត្រូវយកឈាមទៅប្រោសព្រះយេស៊ូវគ្រីស្ទគឺជាអង្គតែមួយគត់ដែលសមល្មមនឹងទទួលការតម្រូវទាំងឡាយទាំងពួងដែលព្រះជាម្ចាស់ដាក់មកឲ្យមនុស្សលោកឲ្យបានរួចពីបាបព្រះអង្គមានសមត្ថភាពគ្រប់គ្រាន់ដើម្បីនឹងសង្គ្រោះដល់មនុស្សលោកត្បិតត្រង់ត្រូវសង្គ្រោះយើងគ្រប់គ្នាដោយសារការខ្ចាយព្រះលោហិតរបស់ត្រង់នៅលើឈើឆ្កាងព្រះយេស៊ូវគ្រីស្ទគត់នៅលើឈើឆ្កាងដើម្បីផ្ដល់ព្រះគុណមកដល់យើងរាល់គ្នាព្រះគុណញ៉ាំងឲ្យព្រះជាម្ចាស់អត់ទោសដល់អំពើបាបរបស់យើងព្រះគម្ពីរនិខមណាំងជំពូក16ខ35និងខ36ពួកកូនចៅអ៊ីស្រាអែលបានបរិភោគនំម៉ាណានោះអស់រវាង40ឆ្នាំទាល់តែបានទៅដល់ស្រុកមួយដែលមានមនុស្សនៅគឺបានបរិភោគនំម៉ាណានោះដរាបទៅដល់ព្រំដែនស្រុកកាណានឯខ្ញឹងនោះគឺមួយថាងមាន10ខ្ញឹងខគម្ពីរខាងលើនេះសំដែងយើងឃើញថាកូនចៅអ៊ីស្រាអែលបរិភោគនំម៉ាណារៀងរាល់ថ្ងៃក្នុងរយៈពេល40ឆ្នាំនៅពេលដែលសាសនេះបានធ្វើដំណើរចូលទៅតាំងទីលំនៅនៅក្នុងទឹកដីសន្យាហើយនំម៉ាណាក៏ឈប់ធ្លាក់មកឲ្យគេបរិភោគជាបន្តទៅទៀតដែរសាសអ៊ីស្រាអែលត្រឡប់ទៅទទួលទានពោតចាស់ដោយគេធ្លាប់បានទទួលទានជាង40ឆ្នាំមុនមកដល់ពេលនេះយើងជឿថាសាសអ៊ីស្រាអែលនាំគ្នាត្អូញត្អែអំពីពោតចាស់ទៀតហើយលុះមកដល់ពេលដែលគេបរិភោគពោតចាស់រៀងរាល់ថ្ងៃទើបគេដឹងថានំម៉ាណាឆ្ងាញ់ខ្លាំងណាស់សេចក្តីពិតខាងលើក៏មានដល់គ្រីស្ទបរិស័ទខ្លះដែលរស់នៅជាមួយនឹងព្រះយេស៊ូវដោយមនោសញ្ចេតនាបើគាត់និយាយពីឈើឆ្កាងវិញគាត់គ្រាន់តែនិយាយពីព្រះគ្រីស្ទដែលសុគតបាត់ទៅហើយបើយើងយកគម្ពីរទៅបង្រៀនគាត់គាត់ថាស៊ីមិនចូលទេពីព្រោះជាពុកកញ្ចាស់ប៉ុន្តែអស់លោកអ្នកបងប្អូនហើយព្រះបន្ទូលរបស់ព្រះបានចាក់ចូលទៅក្នុងសញ្ញាឆ្អឹងដើម្បីមិនឲ្យគ្រីស្ទបរិស័ទរស់តាមបែបមនោសញ្ចេតនាទៀតឡើយគ្រីស្ទបរិស័ទដែលខំសិក្សាព្រះបន្ទូលព្រះមិនដែលរស់តាមមនោសញ្ចេតនាទេគឺគាត់រស់នៅក្នុងភាពជាក់ស្ដែងនៃជីវិតពិតប្រាកដមែនដូច្នេះហើយទើបកម្មវិធីរបស់យើងចង់លើកទឹកចិត្តឲ្យអស់លោកអ្នកបានភ្លក់នៅរសជាតិព្រះបន្ទូលពីព្រោះព្រះបន្ទូលជានំអាណាសម្រាប់ចិញ្ចឹមព្រលឹងយើងរាល់គ្នាកាន់គម្ពីរទំនុកដំកើងជំពូក34ខ8បានចែងថាឱសូមភ្លក់មើលឲ្យដឹងថាព្រះយេហូវ៉ាទ្រង់ល្អចោះមានពរហើយមនុស្សណាដែលពឹងជ្រកក្នុងទ្រង់លើពីនេះទៅទៀតលោកយ៉ាហានក៏បានកត់ទុកនៅព្រះបន្ទូលរបស់ព្រះយេស៊ូវថាខ្ញុំជានំប៉ាំងដ៏រស់ដែលចុះពីស្ថានសួគ៌មកបើអ្នកណាបរិភោគនំប៉ាំងនេះនោះនឹងរស់នៅអកាលជានិច្ចឯនំប៉ាំងដែលខ្ញុំឲ្យ
គឺជារូបសាច់ខ្ញុំដែលខ្ញុំនឹងឲ្យជំនួសជីវិតមនុស្សលោកព្រះគម្ពីរយ៉ូហានជំពូក6ខ51បើលោកអ្នកចង់បានម្ហូបឆ្ងាញ់ពិសាសូមពិសានំប៉ាំងដ៏រសរបស់ព្រះយេស៊ូវទៅត្បិតគឺសាច់ទ្រង់និងព្រះលោហិតទ្រង់ដែលសគត់ជំនួសអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែលយើងស័កសមនឹងស្លាប់តែទ្រង់សគត់ជំនួសយើងពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរនិខមណាំងត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួម comment នៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និង tag ដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ